ជាដំបងអនុញ្ញាតគោរពនិងជម្រាបសួរដល់បងប្អូនគ្នាក្នុងនិងក្រៅប្រទេសរីករាយឱកាសខ្ញុំបិណ្ឌថ្ងៃនេះជួបខ្ញុំម្ដងទៀតហើយខ្ញុំនឹងធ្វើបទចម្រៀងបងប្អូនគ្នាមួយបទគឺបទស្រីខ្មែរទៅវត្តបទនេះគឺបទខ្ញុំបិណ្ឌបងប្អូនគ្នាពេញចិត្តច្រើនមែនទែនបទនេះហើយខ្ញុំធ្វើនឹងរៀនបងប្អូនគ្នាឲ្យបានជះលេងក្នុងការលេងអកដង់ក្នុងថ្ងៃនេះផងដែរសម្រាប់ណតភ្លេងបទស្រីខ្មែរទៅវត្តនេះបងប្អូនអត់មានចេញក្នុងសភៅទេបងប្អូនគ្នាដែលចង់បានណតនេះបងប្អូនគ្នាអាចធ្វើការ share ដូចជា like page សាលាតន្ត្រីខេត្តសៀមរាប page បងដងហើយ share វីដេអូនេះទៅហើយបងប្អូនគ្នាឆាតចូល page ដើម្បីនឹងសុំទូបានប័ណ្ណនេះផងដែរខ្ញុំនឹងចែកប័ណ្ណនេះ free free តែម្ដងអញ្ចឹងបងប្អូនណាចង់បានកុំភ្លេចឆាតចូលផងអូខេហើយកុំឲ្យខាត page យូរសម្រាប់ប័ណ្ណស្រីខ្មែរទៅវត្តនេះយើងលេងនៅក្នុងតុងហ្វាណាតុងហ្វាអញ្ចឹង scale fa មានអីខ្លះ scale fa មាន C bemol 1ណាអញ្ចឹង fa sol laC do re mi fa ថើក្រោយវិញ fa mi re do si la sol fa មកទៀតគេមកទៀតអូខេនេះគឺជា scale តង fa សម្រាប់អាកោបាត់នេះវិញបាទគឺមិនសូវជាខុសពីបាត់មុនទេមានអាកោ fa មានអាកោ re minorមានអាកោសុលមីណើមានអាកោដូអូខេចាំម្ដងទៀតមានអាកោហ្វាមានអាកោរេមីណើមានអាកោសុលមីណើនិងមានអាកោដូម្ដងទៀតមានអាកោហ្វារេមីណើសុលមីណើហើយមានអាកោដូមាន4អាកោណាបងប្អូនទាំងនេះអញ្ចឹងហ្វារេមីណើសុលមីណើហើយនឹងអាកោដូសម្រាប់អង្ត្រូរបស់បទនេះវិញបងប្អូនគ្នាផ្ដើមចេញពីក្របរេណា រេ ហ្វាសុលឡាដូសុលឡាសុលហ្វារេសុលមីរេដូឡាដូរ៉ាឡារេមអូខេមកទៀតហើយយើងមានឧបករណ៍សាក់សូហ្វូនណាទៀតណាសាក់សូហ្វូនវាចេញពីក្របរេដូចនេះរេហ្វាសុលឡាដូឡាសុលឡាសុលហ្វាមីរេសុលមីរេដូដូឡាដូរេមីដូរេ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 អូខេដង1 2 3 4 5អូខេខ្ញុំលេងពីដើមអូខេហើយយើងចាប់ដើមចម្រៀងចម្រៀងយើងចេញពីក្រុមមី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 ណាmi mi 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 la sol mi e do fa la do re fa sol game okay, nanti mi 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 la sol mi re do fa la do re fa sol re fa sol la do sol la sol fa reRe fa sol la do sol la sol fa re sol mi re do do la do re mi re do sol mi re do do la do re mi re do ខ្ញុំលេងយឺតមកទៀតចាំបងប្អូនចេះលេងតែប៉ុណ្ណឹងបងប្អូនទាំងគ្នាអាចលេងដល់ដល់4ដងទៅហើយសម្រាប់កន្ទុយចប់របស់គេគឺយើងលេងអាកន្ទុយហ្នឹងឯងមិនកន្ទុយចប់របស់គេណាយើងលេងតែប៉ុណ្ណឹងទេហើយកុំអត់ខាត់វាយូណាយើងដាក់ចង្វាក់មកសម្រាប់បတ်
ហើយខ្ញុំយកតំពោ140 ណាដូចតាមកណ្ដាស់ហើយខ្ញុំបើកអាកោបើសិនក៏ស្តាប់ហើយខ្ញុំចាក់សោចង្វាក់ហើយខ្ញុំត្រូវការយកសំឡេង 1 គឺសំឡេងហ្គីតាណាខ្ញុំប្រើសំឡេងហ្គីតាមុនដំបូងណាអូខេនេះសំឡេងហ្គីតាហើយបន្ទាប់មកគឺខ្ញុំប្រើសំឡេងសាក់សូឬក៏ត្រំប៉ែតទៅអូខេឥឡូវកុំឲ្យខាត់ពេលយូរយើងសិតបានហើយយើងទៅជាមួយគ្នា